តើបងប្អូនមកអាប់ដេតហេតុការណ៍នៅថ្ងៃទី9ខែ12ឆ្នាំ2025ហើយបងប្អូនមកយើងខ្លះគាត់រត់ចូលលូចូលអីចឹងណាដោយសារគាត់ខ្វះជាជំនាញក្នុងការទៅរត់ភាសទៅកន្លែងទីមានសុវត្ថិភាពអីចឹងណាហើយថ្មនេះដែរនៅជួរមុខចាក់គឺសលេងស្នូកំភ្លើងកំពុងតែលើឡើងអត់ដាច់ហ្មងមើលបងប្អូនខ្មែរយើងណាបឹងតគួនរត់អត់ទាន់នៅពេញលូណា20នាក់ណានៅពេញលូនោះអានេះមានលូចូលអ្នកខ្លះទៀតអត់មានលូចូលនៅខាងលើបាទហើយក្របទៅផ្ទុះពេញនេះឯងចូលមកចូលកន្លែងផ្ទះនោះវាចូលមកនិយាយថៃវាចូលមកធានថៃចឹងហ៎ខាងនេះមកអ្នកខាងនេះ3ជឹកខាងនោះ7ចិត្ត20នាក់នោះអត់រត់អត់រួចចូលក្នុងលូនៅឡានទៅយកខាងណាបងប្អូនគេណាខ្ញុំនៅក៏មកដែរនេះអត់ភារកិច្ចទេមកមើលអ្នកស្រុកឃើញគាត់ខលតែគាត់នៅក្នុងលូខ្ញុំដើររមឃើញមកឃើញនៅនេះសោះហ៎ខាងលើ3ទៀតខាងនេះ7ខាងនេះ10ទាំងអស់20នៅស្ងៀមកុំចេញឆ្វេងឆ្វាចក្របច្រើនណាបាទអ្នកបឹងតគួនរត់អត់ទាន់អ្នកខ្លះរត់ទាន់ចេញផុតទៅអ្នករត់ផុតមុនម៉ោង2ដល់ម៉ោង3បានចាប់ផ្ដើមខ្លាំងឥឡូវមើលបងប្អូននៅពេញលូនេះហើយសំណាងឲ្យមានលូជ្រកអត់លូជ្រកយីឯងកោយន្តគ្នាមិនហ៊ានបើកផងមកឈប់ទៅនេះរត់ចូលខាងនេះសឹងមិនហ៊ានអាប់បើកអើតទៅណាអ្នកជិះម៉ូតូនោះមិនហ៊ានចេញមកយកម៉ូតូទៀតក្នុងព្រំដែននៅផុតអាផ្លូវនេះដល់ព្រំដែនឆ្កែភ័យរត់អស់ហើយឆ្កែរត់យកផ្ទះចំចាស់ខ្ញុំហ៊ានទៅទេមិញឡានមិញក្លាហានទៀតណាឡានទៅផុតបាត់គាត់បើហ៊ានខ្មែរបងប្អូនអើយពងទៅផ្ទុះមកឡើងគ្រឿងនេះខ្ញុំអត់ទាន់ហ៊ានចាញ់តាណារួចតែវាគ្រឿងពេកនេះនាំកូនចូលក្នុងលូសិនជ្រោកក្នុងលូសិនកូនអត់ដឹងអីទេមើលសើចអូយខ្ញុំភ័យឡើងយំហើយពុកម៉ែបងប្អូនខ្ញុំយំមែនណាខ្ញុំយំពួកយើងអត់បានរៀបអីទាំងព្រលឹមក្រោកឡើងម៉ោង7ព្រឹកលេងមកបរើគ្រឿងបាទសរុបអនុញ្ញាតបញ្ជាក់ប្រិមិត្តទូទាំងជនបាទគឺនៅព្រឹកនេះផងដែរនៅតាមបណ្ដោយផ្លូវ75បាទចាប់ពីចំណុចរបងមូល58បាទចេញពីក្រុងបបាតឃើញថាមានបងប្អូនប្រជាពលរដ្ឋយើងជាច្រើនបាទធ្វើដំណើរតាមផ្លូវនេះគឺមិនមែនធ្វើដំណើរទៅបនកឋិនទេបាទប្រិមិត្តបាទគឺគាត់កំពុងតែភាសឹកបាទចេញពីតំបន់ដែលក្តៅបាទខ្លះទៀតនៅឯក្រុងបបាតបាទគាត់ទៅរកទីទួលសុវត្ថិភាពដើម្បីការប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទប្រិមត្តដោយសារតែព្រឹកនេះគឺខាងយុធាថៃបាទធ្វើការបាញ់ជាច្រើនគ្រាប់មកលើដែនអនាធិបតេយ្យកម្ពុជាបាទនៅចំណុចព្រៃច័ន្ទនិងអូវិជ័នបាទប្រិមត្តទូទាំងនិកជនបាទគឺមានទាំងកូនង៉ែតកូនងាមកអស់ហើយបាទប្រិមត្តបាទមកអស់ហើយបាទនេះគឺម្ដងនេះបាទគឺខ្លាំងជាងមុនទៀតបាទប្រិមត្តបាទខ្លាំងជាងមុនទៀតបាទគេប្រិមត្តនៅខាងមុខនេះគឺសិតតែបងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើបាទជាសឹកបាទខ្លះគាត់នៅក្រុងបយប៉ែតខ្លះនៅតំបន់ក្តៅបាទហើយបយប៉ែតយើងនេះក៏គៀកដែរប្រិមត្តបាទគឺផ្ទុះគ្រាប់ខ្លាំងមែនទែនបាទនេះគឺសកម្មភាពរបស់គាត់បាទខ្លះគឺមកអស់ប្រិមត្តបាទគឺស្ទះមែនទេគឺគាត់មុំ58បាទមកហើយបាទដោយប្រិមត្តបានឃើញចឹងគឺពួកគាត់មកអស់ហើយបាទគឺចេញមកអស់ហើយគឺដៅខ្លាំងមែនទេបាទគឺព្រឹកមិញមក6នោះគឺលាន់ឡើងកើមេឃមកប្រិមត្តបាទខាត់ត្រង់មួយផ្លាយយើងហ្នឹងបាទហើយបងប្អូននៅក្រុងបបាតយើងហ្នឹងគាត់មានការព្រួយបារម្ភបាទខ្លាចចិត្តបាទចាក់ចេញពីលំនៅឋានឬខ្លួនដើម្បីទៅរកទីទួលសុវត្ថិភាពរបស់គាត់បាទប្រិយមិត្តទេសនិកជនបាទសូមជូនពរពុកម៉ែបងប្អូនធ្វើដំណើរតាមផ្លូវបាទប្រកបដោយសុខសុវត្ថិភាពបាទទាំងទីចិត្តទីឆ្ងាយនិងជាពិសេសសូមជូនពរដល់បងប្អូនកងទ័ពជួរមុខ
ដល់ដែលកំពុងតែបាទពុំមានញឹកការតជាមួយនឹងបាទស្ត្រីជ្រៀនពៀនទឹកដីកម្ពុជាបាទប្រិមត្តទូទាំងខ្ញុំបាទសូមអរគុណបងអើយឡងទើគ្មានម្នេះមកក្របណាស្ងាត់ឈឹងម្ដងហើយមើលទៅបីម៉ូតូមួយគ្មានទេហើយមើលស្ងាត់អត់ពីនិយាយម្ដងមើលមានម៉ូតូមួយគ្រឿងក៏គ្មានស្ងាត់ជ្រឹងដល់មើល